ដើម្បីអបអរនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជនជាតិចិនវត្តជុថោនសូមជូនជំនឿនិងជាទំនៀមទម្លាប់មុនថ្ងៃចូលឆ្នាំថ្មីចំពោះពិធីសែនដកជើងធូបជំនឿនិងជាទំនៀមទម្លាប់មុនថ្ងៃចូលឆ្នាំថ្មីចំពោះពិធីសែនដកជើងធូបជាជំនឿនិងជាទំនៀមទម្លាប់របស់សាសនានីមួយៗមានការប្រណិប័តនិងការគោរពផ្សេងៗគ្នាដែលសាសនាខ្លះមិនតម្រូវឲ្យមានដាក់នៅគ្រឿងដង្វាយអ្វីទេឯសាសនាខ្លះទៀតក៏ត្រូវមានប្រើនៅគ្រឿងដង្វាយផ្សេងៗដូចជាបងប្អូនជនជាតិចិនដែលពួកគាត់មានប្រើទៀនធូបជាគ្រឿងដង្វាយហើយពួកគាត់ក៏មានជំនឿទៅលើពិធីសែនដកជើងធូបមុននឹងថ្ងៃចូលឆ្នាំថ្មីរបស់ពួកគេមកដល់ដែលជំនឿនេះក៏ត្រូវបានពួកគេគោរពតាំងពីដើមរៀងមកហើយគេធ្វើនៅក្នុងមួយឆ្នាំម្ដងចំពោះការដកជើងធូបក៏ត្រូវធ្វើដោយមានការសែនព្រេនយ៉ាងត្រឹមត្រូវមិនមែនចេះតែដកនោះទេតាមជំនឿប្រពៃណីជនជាតិចិនការសែនដកជើងធូបគឺជាពិធីអរគុណនិងជូនដំណឹងកុងម៉ាដូនតានិងទេវតាឆ្នាំចាស់ដែលបានថែរក្សាការពារចម្រុងចម្រើនពួកគេអស់រយៈកាលមួយឆ្នាំកន្លងមកឲ្យត្រឡប់ទៅឋានសួគ៌វិញបន្ទាប់ពីពួកកុងម៉ានិងទេវតាដែលជាម្ចាស់កំពង់ជើងធូបទាំងនោះត្រឡប់ទៅវិញបានសេចក្តីថាកំពង់ជើងធូបនេះនៅទំនេរពុំមានម្ចាស់ឡើយរហូតកុងម៉ានិងទេវតាឆ្នាំថ្មីចូលមកជំនួសក្នុងពេលពុំមានម្ចាស់នោះឯងហើយជាពេលដែលម្ចាស់ផ្ទះដកជើងធូបចេញពីកំប៉ុងនិងយកកំប៉ុងជើងធូបទៅលាងសម្អាតសម្រាប់រៀបចំទទួលទេវតាឆ្នាំថ្មីដូច្នេះពាក្យថាសែនដកជើងធូបបានសេចក្តីថាសែនអរគុណនិងជូនដំណើរកុងម៉ាទេវតាឲ្យត្រឡប់ទៅឋានសួគ៌ហើយក៏ដកជើងធូបចេញពីកំប៉ុងជើងធូបយកកំប៉ុងជើងធូបនោះទៅសម្អាតនៅក្នុងឆ្នាំ2016នេះពិធីសែនដកជើងធូបគឺធ្វើឡើងនៅថ្ងៃទី2ខែកុម្ភៈគឺមុននាំការប្រារព្ធពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីចិនរយៈពេល5ថ្ងៃប៉ុន្តែបើតាមទម្លាប់របស់បងប្អូនជនជាតិចិនមួយចំនួនពួកគាត់ធ្វើពិធីសែនដកជើងធូបនេះគឺទាល់តែថ្ងៃសែនចូលឆ្នាំថ្មីតែម្ដងជំនឿនិងទំនៀមទម្លាប់មុនថ្ងៃចូលឆ្នាំថ្មីចំពោះពិធីសែនដកជើងធូបដែលលោកអ្នកនាងកញ្ញាទើបតែបានស្ដាប់អំបញ្ញមិញនេះចប់តែប៉ុណ្ណេះសូមអរគុណ។